ាទដោយគ្រាន់តែធ្វើការបង្ហោះនៅវីដេអូពីសកម្មភាពសែនក្រុងពេលីមុនដំណើរការថតរឿងភូមិគ្រឹះអាគមនោះផលិតកម្ម Conofilm ដែលមានលោកប៉ៃប៉ៃឌីជាចាងវាងផលិតកម្មនោះក៏បានទទួលនឹងការចូលទស្សនាជាងកន្លះលានដងត្រឹមតែរយៈពេល24ម៉ោងដោយបានទទួលនឹងការចែកផ្សាយយ៉ាងច្រើនពីបណ្ដាប្រិមិត្តនៅក្នុងបណ្ដាញសង្គម Facebook បាទហើយអ្វីដែលតែពិសេសជាងនេះទៀតនោះគឺប្រិមិត្តជាច្រើននៅក្នុងបណ្ដាញសង្គម Facebook បានបញ្ចេញមតិយោបល់គាំទ្រយ៉ាងពេញទំហឹងដោយចង់ឲ្យភាពយន្តមួយនេះឆាប់បានចាក់បញ្ចាំងនៅក្នុងពេលឆាប់ៗឲ្យទាន់ចិត្តដែលចង់ទស្សនាខ្លាំងបាទតាមរយៈក្រុមការងាររបស់ផលិតកម្ម Conofilm បានឲ្យដឹងថាភាពយន្តរឿងភូមិគ្រឹះអាគមនេះគឺជារឿងដែលមានគ្រប់រសជាតិមានទាំងភ័យរន្ធត់ញាប់ញ័រតក់ស្លុតរំភើបកំភ្លុកកំភ្លែងអាចកំបាំងបត់បែនតាមមិនទាន់តែកើតមាននៅក្នុងភូមិគ្រឹះមួយដ៏គួរឲ្យខ្លាចនិងមានរឿងកើតឡើងមិនចេះចប់មិនចេះហើយជាច្រើនចំនួនមកហើយភាពយន្តរឿងភូមិគ្រឹះអាគមនេះគឺប្រមូលផ្ដុំទៅដោយតារាល្បីៗនិងមានប្រជាប្រិយភាពខ្ពស់នៅក្នុងពិភពសិល្បៈនិងនៅតាមបណ្ដាញសង្គមដែលភាគច្រើនគឺជាក្រុមសម្ដែងរបស់លោកប៉ៃប៉ៃឌីផ្ទាល់តែម្ដងបាទហើយអ្វីដែលតែពិសេសជាងនេះទៀតនោះភាពយន្តមួយនេះមានការចូលរួមដឹកនាំពីលោកកៅសីហាដែលជាអ្នកដឹកនាំរឿងដ៏មានកេរ្តិ៍ឈ្មោះល្បីល្បាញនិងជាអ្នកដឹកនាំរឿងដ៏ឆ្នើមប្រចាំប្រទេសកម្ពុជារបស់យើងបានរួមដៃគ្នាជាមួយនឹងលោកប៉ៃប៉ៃឌីនិងលោកត្រីសក្តាផងដែររឹងរិតតែធ្វើឲ្យរឿងមួយនេះស្ថិតនៅក្នុងការរង់ចាំទស្សនាពីទស្សនិកជនដោយចិត្តអន្ទះសាតាក់ទងជាមួយនឹងការផលិតរឿងនេះលោកប៉ៃឌីឌីនិងក្រុមការងារមានការរំពឹងទុកខ្ពស់ថារឿងនេះនឹងទទួលបានជោគជ័យដោយផ្អែកលើខ្លឹមសាររឿងការដឹកនាំសម្ដែងតារាសម្ដែងបច្ចេកទេសថតក្រុមការងារតុបតែងមុខរួមទាំងក្រុមការងារបច្ចេកទេសផ្សេងៗទៀតសុទ្ធសឹងតែជាអ្នកមានទេពកោសល្យនិងបំពេញការងារដោយបេះដូងដោយផ្អែកទៅលើប្រជាប្រិយភាពខ្ពស់របស់លោកប៉ៃប៉ៃឌីម្ចាស់ផលិតកម្ម Conofilm ដែលមានអ្នកគាំទ្រគេហទំព័ររបស់លោកដល់ទៅ3លានអ្នកនោះឧស្សាហកម្មភាពយន្តក៏មានជំនឿចិត្តផងដែរថាក្តីរំពឹងទុករបស់លោកប៉ៃប៉ៃឌីរួមទាំងក្រុមការងារនឹងក្លាយទៅជាការពិតគួរបញ្ជាក់ផងដែរថាលោកប៉ៃប៉ៃឌីគ្រាន់តែជាអ្នកផលិតមាតិការឿងចាក់ផ្សាយតាមបណ្ដាញសង្គមធម្មតាម្នាក់តែប៉ុណ្ណោះបាទប៉ុន្តែនៅពេលនេះលោកបានអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាចាងវាងផលិតកម្មវ័យក្មេងហើយថែមទាំងបានចាប់ផ្ដើមផលិតរឿងមួយប្រកបទៅដោយគុណភាពគឺរឿងភូមិគ្រឹះអាគមនេះខណៈពេលដែលរឿងនេះពុំទាន់បានប្រកាសចាក់បញ្ចាំងជាផ្លូវការផងនោះក៏មានទស្សនិកជនជាច្រើនបានត្រៀមខ្លួនជាស្រេចដើម្បីទៅទស្សនាភាពយន្តមួយនេះឧស្សាហកម្មភាពយន្តសូមជូនពរលោកប៉ៃប៉ៃឌីរួមទាំងក្រុមការងារទទួលបានភាពជោគជ័យក្នុងវិស័យភាពយន្តដើម្បីចូលរួមចំណែកលើកស្ទួយនៅសិល្បៈទី7របស់យើងឲ្យកាន់តែមានការរីកចម្រើនដោយបណ្ដាប្រទេសជឿនលឿននៅលើពិភពលោក